ក្នុងចំណោមផ្ទៃដីដែលរំដោះបានពីចម្ការមីនចំនួនជាង3000គីឡូម៉ែត្រការ៉េ76%ត្រូវបានយកទៅប្រើប្រាស់នៅក្នុងវិស័យកសិកម្មផ្ទៃដី5%ត្រូវបានប្រើប្រាស់សម្រាប់កសាងហេដ្ឋារចនាសម្ព័ន្ធនិងមាន19%ត្រូវបានយកទៅប្រើប្រាស់ក្នុងការសាងសង់លំនៅឋានភូមិក៏សាលារៀនឬមណ្ឌលសុខភាពជាដើមដោយប្រជាជនចិត្ត12លាននាក់ទទួលផលពីដីគ្មានមីននេះ តាមសាលិខិតដែលមានចុះហត្ថលេខាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតក្របមីននិងក្របមិនទាន់ផ្ទុះចំនួនជាង4លានគ្រាប់ត្រូវបានរកឃើញនិងបំផ្លាញចោលក្នុងរយៈពេល31ឆ្នាំកន្លងទៅក្នុងចំណោមក្របមីនដ៏ច្រើនសន្ធឹកសន្ធាប់នេះមីនប្រឆាំងមនុស្សមានចំនួនជាង1លាន1សែនគ្រាប់មីនប្រឆាំងរថក្រោះមានជាង26000គ្រាប់និងក្របមិនទាន់ផ្ទុះមានជាង3លានគ្រាប់ដោយឡែកចំនួនជនរងគ្រោះដោយសារក្របមីនបានថយចុះ ពី4320នាក់ក្នុងឆ្នាំ1996មកនៅត្រឹម32នាក់ក្នុងឆ្នាំ2023ជាមសុំចំនួនអ្នករងគ្រោះដោយក្របមីនធ្លាក់មកនៅក្រោម100នាក់ក្នុងរយៈពេល10ឆ្នាំនិងមកនៅត្រឹម50នាក់ក្នុងរយៈពេល5ឆ្នាំចុងក្រោយទោះយ៉ាងណាដើម្បីសម្រាប់ឲ្យបាននៅចក្ខុវិស័យកម្ពុជាគ្មានមីនឆ្នាំ2025 ប្រទេសដែលยอมญีដោយสงครามជាច្រើនទស្សវត្សមួយនេះត្រូវការបោះសម្អាតផ្ទៃដីដែលមានមីនសេសសល់ចំនួន533គីឡូម៉ែត្រការ៉េនិងសំណល់ជាតិផ្ទុះរួមទាំងក្របបាយចង្កោមជាង1300គីឡូម៉ែត្រការ៉េបន្ថែមទៀត